ូមលោកប្រគល់នាងខ្ញុំវិញមកខ្ញុំមិនអាចអត់នាងបានទេអូនឹងចាំពាក្យនេះហើយចាំជួបគ្នាម្ដងទៀតបើសិនជាពេលណាបងខ្ញុំក៏មិនអាចប្រគល់នាងឲ្យលោកវិញដែរហើយខ្ញុំក៏មិនដែលបានយកបេះដូងនាងដែរ